Radio Free Asia. មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានជួបគ្នានៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2014នៅវិមានព្រឹទ្ធសភាដើម្បីជជែកគ្នាពីបញ្ហាជាប់គាំងនយោបាយដោយផ្ដោតលើការកែតម្រង់ការបោះឆ្នោតនៅក្នុងជំនួបរបស់មន្ត្រីជាន់ខ្ពស់គណៈបកទាំងពីរអស់ជាង2ម៉ោងគឺបានព្រមព្រៀងគ្នាលើ3ចំណុចសំខាន់ទី1ស្នើបង្កើតគណៈកម្មការចម្រុះមួយដោយមានសមាជិកស្មើគ្នាមកពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាដើម្បីសិក្សានិងរៀបចំក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតនៅពេលខាងមុខទី2គណៈកម្មការចម្រុះត្រូវរៀបចំឲ្យមានសិក្ខាសាលាជាតិមួយដើម្បីបើកទូលាយឲ្យមានការចូលរួមយោបល់និងអនុសាសន៍ពីគ្រប់មជ្ឈដ្ឋានទី3នៅក្នុងដំណើរការនៃកំណែទម្រង់ការបោះឆ្នោតនោះត្រូវបង្កលក្ខណៈឲ្យមានការគ្រប់គ្រងបច្ចេកទេសនិងហិរញ្ញវត្ថុពីដៃគូអភិវឌ្ឍន៍មន្ត្រីជាន់ខ្ពស់ទាំងពីរគណៈបកបានថ្លែងប្រាប់អ្នកសារព័ត៌មានថាការជួបចរចាគ្នាលើកនេះគឺជាជោគជ័យមួយជំហានទៀតដើម្បីឈានទៅដល់ដោះស្រាយបញ្ហានយោបាយហើយការទទួលបានជោគជ័យនៅពេលនេះយើងមានសង្ឃឹមថាអាចនឹងឈានទៅដល់ការដោះស្រាយបញ្ហានយោបាយដែលមិនទាន់បានដោះស្រាយនៅឡើយប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងដែលជាតំណាងឲ្យគណៈបកទាំងពីរនេះនឹងយកសេចក្តីនៃការមូមាត់គ្នាថ្ងៃនេះទៅរៀបការជូនដល់ថ្នាក់ដឹកនាំនៃគណៈបករៀងៗខ្លួនដើម្បីទី1គឺបន្តការងាររបស់យើងគឺការតែងតាំងជាផ្លូវការនៅសមាជិកនៃគណៈកម្មការដែលតម្រង់ការបោះឆ្នោតរបស់យើងទាំងពីរហ្នឹងយើងមានចំណុចរួមគ្នាមួយទៀតដែរសំខាន់ហើយចាត់ទុកថាជាលទ្ធផលជោគជ័យមួយសម្រាប់កិច្ចប្រជុំនេះគឺយើងមានការឯកភាពគ្នាក្នុងការបង្កើតគណៈកម្មការចម្រុះមួយដែលមានសមាជិកស្មើគ្នាមកពីគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាដើម្បីស្រាវជ្រាវដើម្បីសំទុះដើម្បីសិក្សានិងរៀបចំកសាងក្របខ័ណ្ឌកំណែទម្រង់ការបោះឆ្នោតនាពេលខាងមុខស្របតាមស្មារតីនៃជំនួបកំពូលរបស់ថ្នាក់ដឹកនាំគណៈបកទាំងពីរនៅថ្ងៃ16ខែកញ្ញាឆ្នាំ2013កន្លងទៅគឺថាឯកភាពគ្នាឲ្យបង្កើតយន្តការរៀបចំកំណែទម្រង់ការបោះឆ្នោតនាពេលខាងមុខទោះយ៉ាងណាក្រុមមន្ត្រីជាន់ខ្ពស់ទាំងពីរគណៈបកនិងរាយការណ៍ពីរបាយការណ៍លទ្ធផលនៃកិច្ចប្រជុំនេះទៅថ្នាក់ដឹកនាំរៀងៗខ្លួនហើយនឹងមានជំនួបថ្នាក់កំពូលនៅពេលខាងមុខទៀតខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញ